អរុណសួស្តីនិងសូមជម្រាបសួរពុកម៉ែបងប្អូនអំពុំមីងទាំងអស់គ្នាព្រឹកនេះគឺនាងខ្ញុំមកថតផ្កាកែវគឺថាកំពុងតែរីកស្គុះស្គាយពេញដើមតែម្ដងផ្កាកែវឬក៏ Orange Jasmine បើន័យរបស់ភាសាខ្មែរយើងគឺថាម្លិះក្រូចដោយសារតែផ្កាមួយប្រភេទនេះវាមានរូបរាងដូចជាផ្កាក្រូចបេះដាក់តែម្ដង គ្រាន់តែថាផ្កាក្រូចយើងផ្កាមកបែបលក្ខណៈរាយរាយរីឯផ្កាកែវគឺវាផ្កាមកជាចង្កោមចង្កោមប៉ុន្តែបើនិយាយអំពីក្លិននិងរូបរាងវាគឺដូចផ្កាក្រូចបេះដាក់តែម្ដងហើយនៅពេលដែលយើងធ្វើការអស់កម្លាំងដើរកាត់ដើមផ្កាកែវគឺមានអារម្មណ៍មានកម្លាំងព្រឹសតែម្ដងដោយសារតែក្លិនរបស់វានឹងក្រអូបត្រជាក់តែម្ដងពុកម៉ែបងប្អូន ជាពិសេសគឺនាងខ្ញុំតែម្ដងឲ្យតែផ្កាណាមានក្លិនក្រអូបគឺនាងខ្ញុំចូលចិត្តដើរនៅក្បែរដើមផ្កានឹងណាស់ហើយគួរឲ្យស្ដាយដែរពុកម៉ែបងប្អូនផ្កាកែវមិនដឹងល្មិចទេវាមានអាយុកាលតិចមែនទែននៅពេលដែលវាចាប់ដើមរីកតែមួយថ្ងៃគឺពីរថ្ងៃគឺវារោយអស់លីងប៉ុន្តែបន្ទាប់ពីបានរីករោយហើយវាក៏ចាប់ដើមបញ្ចេញផ្កាសាថ្មីម្ដងទៀត ប៉ុន្តែវាមានអាយុខ្លីបានតែមួយថ្ងៃមួយថ្ងៃឯងរីកបានមួយថ្ងៃចាប់ដើមរោយអស់លីងហើយឆ្នាំនេះផ្កាកែវអត់សូវមានទំហំធំធំដោយសារតែវាមានកម្ដៅខ្លាំងផ្ការាងតូចតូចទេបើលើកមុនផងយល់ពីចកោមវាធំធំអូយហើយផ្កាវាហ្នឹងក៏ទំហំធំដែរបើពេលនិយាយទៅផ្កាកែវភាគច្រើនរីកនៅពេលព្រលប់ពុកម៉ែបងប្អូននៅពេលវាចាប់ដើមចេញផ្កាគឺក្លិនក្អូបសាយភាយ ខ្លាំងតែម្ដងប៉ុន្តែផ្កាហ្នឹងក៏ពេលដែលថ្ងៃក៏វាមានក្លិនក្អូបដែរតែវាមិនសូវជះខ្លាំងដូចពេលព្រលប់ណាបើមានខ្យល់បក់ទៅទិសណាគឺថាទិសហ្នឹងអូយក្រអូបនេះខ្ញុំចូលចិត្តណាស់ក្លិនផ្កាកែវតែផ្កាហ្នឹងណាសម្បុរវាសទេអត់មានឆើតឆាយដូចជាផ្កាដតីទេអញ្ចឹងបានថាពុកម៉ែបងប្អូនមនុស្សយើងមិនសូវខុសពីផ្កាហ្មងទេផ្កាខ្លះស្អាតតែអត់មានក្លិនផ្កាខ្លះមានក្លិន ក្រអូបប៉ុន្តែរូបសម្រស់មិនសូវបានរីឯផ្កាខ្លះទៀតបានទាំងរូបសម្រស់បានទាំងក្លិនមនុស្សយើងដូចជាផ្កាអញ្ចឹងឯងពុកម៉ែបងប្អូនអ្នកខ្លះប្រកែនិយាយរូបក៏ស្អាតប៉ុន្តែអត់ចេះធ្វើអីទេ បានតែថាអ្នកខ្លះទៀតនិយាយពីសាច់កាវ24ម៉ោងធ្វើបានទាំងអស់ តែរូបសម្រស់មិនសូវបានហឹម បើចំពោះនាងខ្ញុំវិញពុកម៉ែបងប្អូនដាក់បន្ទុកមើលបើចំពោះនាងខ្ញុំឲ្យឲ្យយ៉ាងម៉េចដែរបើនាងខ្ញុំវិញបានទាំងអស់ ធ្វើក៏បាននិយាយក៏បាន ការងារក៏បានដែរអូយកាប់ដីអីមកអេហ្មងតែគួរស្ដាយដែរពុកម៉ែបងប្អូននាងខ្ញុំជាមនុស្សម្នាក់ដែលអភ័ព្វគូណាស់ដល់ពេលអញ្ចឹងទៅនាងខ្ញុំសុខចិត្តនៅតែឯងរាល់ថ្ងៃនៅតែឯងសប្បាយចិត្តជាងបើនិយាយពីក្តីសុខរបស់នាងខ្ញុំគឺដើរថតនឹងឯងបើពុកម៉ែបងប្អូនអត់ឃើញនាងខ្ញុំថតផុសនាងខ្ញុំឈឺហើយឈឺហើយរលុយមិនបានមួយសេនក៏មិនសំខាន់ដែរសំខាន់គឺបានថតផុសនឹងឯងក្តីសុខខ្លាំងតែម្ដងបើអត់ឃើញគឺឈឺហើយដឹងតែឈឺហ្មង ហើយសម័យនេះមិនបាច់ចាំទៅរស់ស្នេហានាំតែកើតទុកតោមនិញអីទេគ្រាន់តែដើរក្បែរសួនមុខផ្ទះហ្នឹងក្តីសុខយកទៅណាអស់នេះអូយលោកអើយលោកហើយចាំមើលនេះខ្ញុំនឹងរៀបសួនឲ្យជាទីពេញចិត្តហ្មងក្តីស្រឡាញ់ដែលនាងខ្ញុំប៉ងប្រាថ្នាគឺសួនផ្កានិងសួនបន្លែផ្លែឈើតែនាងខ្ញុំអត់តន់រៀបអីពុកម៉ែបងប្អូនរៀបអត់តន់ចេញទេចាំឆ្នាំមុខចាំគិតគូរឲ្យមែនតេនតែម្ដងហើយចំពោះវីដេអូនេះគឺមានតែប៉ុណ្ណេះទេ